ស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាអញ្ចឹងនៅក្នុងវីដេអូថ្ងៃនេះសូមធ្វើការចាប់អារម្មណ៍ទៅដល់មេរៀននាមបាទនៅក្នុងចំណុចនាមនេះបាទដូចរាល់ដងនេះគឺជាការអានធ្វើចំណាប់អារម្មណ៍បាទមិនជាការសិក្សាអ្វីដែលគ្រប់ជ្រុងជ្រោយឬក៏ជាការសិក្សាក្នុងកម្រិតមួយជ្រៅប្រហែលទេបាទអញ្ចឹងគ្រាន់តែជាការចាប់អារម្មណ៍ទៅលើចំណុចណាដែលវាលេចឡើងបាទតែអាចជិញជាទស្សនៈអាចជួយឲ្យទាំងអស់គ្នាតាមដានទៅយកឃើញចេះដឹងមួយកម្រិតទៀតបាទអញ្ចឹងជាបន្តនាមនិយមន័យនាមគឺជាប្រភេទពាក្យម្យ៉ាងដែលសំដែងឈ្មោះមនុស្សសត្វវត្ថុទីកន្លែងរុក្ខជាតិធម្មជាតិអ្វីមួយនាមចែកជាសាធារណៈនាមឬនាមសាធាអសាធារណៈនាមឬនាមអសាធាការណនាមឬនាមកតបាទការណនាមឬនាមកតការកនាមឬនាមកានាមជីវចលនិងអជីវចលនាមរូបិយនិងអរូបិយបាទអញ្ចឹងយើងនៅក្នុងសិភៅនេះដែរសម្រាប់បឋមភូមិបន្ទោបឋមសិក្សាក៏យើងបានសិក្សាខ្លះហើយតើតើនឹងនាមអញ្ចឹងនៅក្នុងនេះនឹងធ្វើការសិក្សាបន្តទៀតបាទពីលើថ្នាក់បឋមអញ្ចឹងនេះគឺជាថ្នាក់មធ្យមបាទបាទតំណងជាបូកទាំងមធ្យមបឋមភូមិនិងមធ្យមសិក្សាទុមធ្យមសិក្សាទុតិយភូមិតោះអញ្ចឹងយើងចូលតំណងទៅឧទាហរណ៍1ពូដកោទៅឲ្យស៊ីស្មៅតាមភ្លឺស្រែបាទ2តាសុកនាំអាពីលទៅរកសត្វឯព្រៃភ្នំសាច់ស3ការរស់នៅរបស់ប្រជាជនកម្ពុជាពឹងផ្អែកមួយផ្នែកលើការបង្កបង្កើនផល4អ្នកភ្ជួរអ្នករាស់អ្នករែកកណ្ដាប់អ្នកស្ទូងបំពេញភារកិច្ចរៀងរៀងខ្លួនយ៉ាងសកម្មក្នុងឧទាហរណ៍នេះបានឃើញថាលបាសទី1ពាកពូកោស្មៅទិស្រែជាសាធារណនាមដែលសម្គាល់ចំពោះមនុស្សសត្វរុក្ខជាតិទីកន្លែងជាដើមបាទពូកោបាទស្មៅភ្លឺស្រែគឺជាសាធារណនាមបាទសម្គាល់នាមទូទៅនឹងគេបកស្រាយអញ្ចឹងណាជាសាធារណនាមដែលសម្គាល់ចំពោះមនុស្សសត្វរុក្ខជាតិទីកន្លែងជាដែលមកពូគឺមនុស្សគោសត្វស្មៅរុក្ខជាតិយ៉ាងណាស្មៅរុក្ខជាតិហើយភ្លឺស្រែគឺជាទីកន្លែងរបស់ទី2ពាក្យសោកមកឈ្មោះមនុស្សពីលសាច់សជាអសាធារណនាមដែលសម្គាល់ចំពោះមនុស្សម្នាក់សត្វមួយទីកន្លែងមួយណាសោកគឺសម្គាល់មនុស្សម្នាក់បាទមិនមនុស្សទូទៅទេអានេះគឺថាចំពោះពីលក៏យ៉ាងដែរពីលគឺជាឈ្មោះរបស់ពីណាគេបាទគឺឈ្មោះរបស់សត្វណាតាសុកនំអាពីលទៅរកសត្វអាពីលហើយឈ្មោះឆ្កែណាអញ្ចឹងគឺសម្រាប់លើឆ្កែមួយរបស់តាសុកគឺពីណាគេគឺតាមួយដែលឈ្មោះរបស់សុកហើយក៏មានឆ្កែឈ្មោះអាពីលអញ្ចឹងវាច្បាស់លាស់វាមិនចេះតែនិយាយជាលក្ខណៈទូទៅនិយាយជាលក្ខណៈសាធារណៈទេគឺនិយាយដោយចំពោះបាទដែលក្នុងសាច់រឿងហ្នឹងណាអញ្ចឹងគេស្ដាប់ទៅគេយល់ហើយថាអ្នកណាមួយសត្វមួយទីកន្លែងមួយអញ្ចឹងកណ្ដាមួយមួយគឺមិនទូទៅទេមិនសាធារណៈទេឧទាហរណ៍ទី3បើរបស់ទី3ពាក្យការរស់នៅការបង្កបង្កើនផល
ជាករណនាមដែលសំដែងសភាពឬសកម្មភាពដែលសំដែងឬក៏បង្ហាញឲ្យយើងដឹងឲ្យឃើញថានាមនឹងមានសកម្មភាពឬក៏នាមនឹងមានសភាពភាពនេះគេហៅថាសភាពសភាវៈណាល្អអាក្រក់អាក្រក់ធំតូចអីណាបាទប៉ុណ្ណាប៉ុណ្ណីអញ្ចឹងទៅអញ្ចឹងការរស់នៅឃើញទេការរស់នៅការបង្កបង្កើនផលគឺបង្ហាញពីសកម្មភាពការរស់នៅក៏តកតងសកម្មភាពដែរក៏អាចជាការបង្ហាញពីសភាពរស់នៅប្រចាំថ្ងៃដែរលំដាប់ទី4ពាក្យអ្នកជួអ្នករស់អ្នករែកអ្នកស្ទូងជាការកនាមការកនាមដែលប្រាប់អ្នកធ្វើអំពើណានេះប្រាប់ពីសកម្មភាពនេះប្រាប់ពីអ្នកធ្វើធ្វើសកម្មភាពអ្នកធ្វើអំពើបាទភ្ជួរគឺជាកិរិយាដាក់អ្នកមកបានទៅជាអ្នកភ្ជួរបានជាពាក្យមួយទៅហៅថានាមអញ្ចឹងអ្នកភ្ជួរគឺជាអ្នកធ្វើអំពើបាទអ្នកភ្ជួរណាអញ្ចឹងគឺចង់ចិត្តថាពាក្យហ្នឹងអ្នកភ្ជួរអ្នករស់អ្នករែកហ្នឹងគឺជានាមអីគេជាការកនាមបាទនាមមកការបាទឥឡូវយើងទៅសិក្សាចំណុចមួយមួយបាទទី1គឺសាធារណនាមឬនាមសាធាបាទมันពិបាកយល់ទេតើតើនឹងនាមសាធាគឺនាមណាដែលបង្ហាញតែលក្ខណៈទូទៅมันចុចចំឈ្មោះណានិយាយចំឈ្មោះមកมันដាក់លក្ខណៈសម្គាល់អីឲ្យយើងដឹងថាដាច់ឡែកទេហ្នឹងគឺលក្ខណៈសាធារណៈលក្ខណៈទូទៅហើយបាទអញ្ចឹងសាធារណនាមឬនាមសាធាគឺជានាមសម្ដែងឈ្មោះទូទៅมันចំពោះសម្ដែងឈ្មោះទូទៅបាទមកដាក់ឈ្មោះទេអីមកដាក់ឈ្មោះដឹងហើយបាទអកសិករបាយជីក្នុងស្រែស្វាយបែរណាក៏មិនដឹងដែរបាទទូទៅជំនាញទូទៅមកយើងដឹងហើយកសិករមិនដឹងជាកសិករមួយណាពូឬក៏មីងអញ្ចឹងណាអញ្ចឹងគឺជំនាញសរុបបាទរាប់កណីនិយាយទូទៅយើងថាទូទៅ general សាលារៀននេះទើបតែសង់ថ្មីបាទអញ្ចឹងគេមិនបានថាសាលាឈ្មោះអីនៅម្ដុំណាណានៅទីតាំងណាទេបានប្រាប់ថាសាលារៀននេះទើបតែសង់ថ្មីតើយើងនៅក្នុងបរិបទនោះនៅតំបន់ដែលគឺពងជិញហ្នឹងមិនយើងយល់បាទអញ្ចឹងវាទូទៅអញ្ចឹងបើចង់ច្បាស់តើយើងទៅបន្ថែមពាក្យតែចូលទៅក្នុងនាមមួយទៀតគេហៅនាមអសាធាហ្នឹងមិនយើងដឹងច្បាស់អញ្ចឹងកាលណាយើងចេះប្រើពាក្យនាមណាស្គាល់នាមសាធាឬក៏អសាធាអញ្ចឹងធ្វើឲ្យការនិយាយរបស់យើងជាក់លាក់ឬក៏យើងចង់និយាយលក្ខណៈទូទៅឬក៏យើងចង់និយាយលក្ខណៈដែលមិនទូទៅអញ្ចឹងយើងប្រើនាមហ្នឹងសិភៅនេះមានចំណុចដែរនិយាយពីពិធីបុណ្យប្រពៃនេះបាទពាក្យកសិករស្រែសាលារៀនសិភៅបុណ្យប្រពៃនេះជាសាធារណៈនាមបាទបងប្អូនមិនមានអ្វីឆ្ងល់ទេណាបាទព្រោះវាជាសាធារណៈនាមវាជាសាធារណៈនាមន័យថានាមដែរបាទនាមឈ្មោះមិនត្រូវនាមឈ្មោះគឺសំដៅលើពាក្យដែរទូទៅពាក្យដែរមិនបានដាក់ឈ្មោះឲ្យចំចម្ពោះទេហ្នឹងគឺទូទៅបើសភៅគណិតអាហ្នឹងវាអាចចូលទៅអសាធាព្រោះតំដៅសភៅដែលមានមុខជាគណិតហ្នឹងដែលនិយាយពីគណិតបាទសាលារៀនតពាំងព្រីងឧទាហរណ៍សាលារៀនតពាំងព្រីងអញ្ចឹងគឺនិយាយសាលារៀនមួយដែលមានឈ្មោះតពាំងព្រីងនៅក្នុងភូមិតពាំងព្រីងហ្នឹងគឺអសាធាបើយើងអត់ដាក់ឈ្មោះថែមទេបើដាក់ឈ្មោះថែមពីលើនាមហ្នឹងទេអាហ្នឹងគឺនាមសាធាធម្មតាមិនទៅជាអសាធាទេបាទដាក់ឈ្មោះឲ្យច្បាស់អានោះបានទៅជាអគឺវាមិនទូទៅបាទអញ្ចឹងសាធារណនាមមានដូចជាហើយមិញសាធារណនាមមានដូចជាកម្មករពលករមីមីងបងប្អូនសាលារៀនប្រាសាទបុណ្យបាទឈ្មោះបុណ្យអីមកអានោះបានទៅជាអចឹងហ្នឹងគឺជាសាធារណនាម
2អសាធារណនាមឬនាមអសាធាបាទកាលណាយើងយល់អំពីសាធារណនាមហើយយើងចូលមកដល់អសាធារណនាមក៏មិនជាការពិបាកយល់បានដែរអញ្ចឹងនាមអសាធាឬក៏អសាធារណនាមយើងដាក់ឈ្មោះបន្ថែមទៅវាជាលក្ខវាចំចំពោះតែកាលណាចំពោះគឺអសាធាណាគឺជានាមសំដៅឈ្មោះបាទមិនទូទៅយើងដាក់ឈ្មោះចំឲ្យមិនឈ្មោះសាឡាមមិនសាឡាទៅទាំងអស់ណាបាទតោះសាឡាអីមួយយើងទៅហ្នឹងគឺអសាធាហើយចំពោះប្រកាសច្បាស់លាស់ឧទាហរណ៍កម្ពុជាសម្បូរប្រាសាទបុរាណណាស់អញ្ចឹងយើងមើលតើមួយណាគឺជានាមអសាធាបាទដែលចុចចំពោះគឺអីប្រាសាទបុរាណឬក៏កម្ពុជាបាទកម្ពុជាគឺជាឈ្មោះប្រទេសហើយតើប្រទេសកម្ពុជាប៉ុនគេដាក់ប្រទេសកាត់នាមប្រទេសចោលបាទទុកតែកម្ពុជាយើងស្គាល់ថាគឺជាប្រទេសមួយដែររបស់យើងមែនទេបាទប្រាសាទបន្ទាយស្រីស្ថិតក្នុងខេត្តសៀមរាជបាលនេះមាននាមអសាធាច្រើនដល់ឃើញអ្នកគ្នានាមអីគេបាទខេត្តអីខេត្តសៀមនាមច្បាស់ណាស់ប្រាសាទអីប្រាសាទបន្ទាយស្រីអញ្ចឹងគេមាននាមអសាធាដល់12ដែលសម្គាល់ចំពោះខេត្តមួយសម្គាល់ចំពោះប្រាសាទមួយណាมันមានប្រាសាទបន្ទាយស្រីច្រើនមែនទេណាបាទមិនច្រើនពេកលើសពី2លើសពី2លើសពី1វាអាចមាន2បើគេធ្វើតូចតំណាងអីចឹងណាបាទព្រោះតែអាធំអាប៉ុណ្ណឹងចំណងគេមានតែ1ហើយខែកដែលឈ្មោះស៊ីមរៀបហ្នឹងក៏មានតែ1បាទអញ្ចឹងគេបញ្ជាក់នេះពាក្យកម្ពុជាប្រាសាទបន្ទាយស្រីខែកស៊ីមរៀបជានាមអាសាធាឬអាសាធានៈនាមហេតុអីសួរថែមពីព្រោះបង្ហាញពីឈ្មោះជាលក្ខឈ្មោះដោយចំចំពោះទីតាំងតែ1បាទអាសាធានៈនាមឬនាមអាសាធាអាសាធាមានដូចជាភ្នំពេញបនផ្កាពូសំប្រាសាទភ្នំជីជីសូបាទតោះចូលមកចំណុចទី3ទាំងអស់គ្នាករណនាមឬនាមកបាទករណនាមសំទោសករណនាមឬនាមកយ៉ាងអានកររមកណតនគិតបាទអានតាមត្រឡប់លក្ខណៈសម្ព័ន្ធបាលីសំយើងករណនាមឬនាមកមកទៅគឺជានាមសំឡាសំដែងសភាពបាទសំដែងសភាពបានថាឲ្យឃើញសំដែងឲ្យឃើញវាសភាពឬលក្ខណៈអវ័យមួយករណនាមឬនាមកមានកំណើតមកពីកិរិយាសព្ទឬគុណនាមណាកិរិយាសព្ទឬគុណនាមកាលណានាមដែលបង្កើតមកពីកិរិយាសព្ទយើងថាវាអីគេវាសំដែងលក្ខណៈអស់ណៃសភាពដល់ពេលពីគុណនាមលក្ខណៈបាទដូចជាជាអីទៅណោះបាទធំធំមកធំតែជាទំហំអានេះមួយឧទាហរណ៍គាត់តែងបោសម្អាតទីធ្លាប្រាសាទនេះរាល់ថ្ងៃបាទទង្វើនេះចាត់ទុកជាគំរូល្អមួយបាទដល់ឃើញដែរនាមតែខ្លាយមកពីកិរិយានិងគុណនាមឬក៏គ្រឹះគុណនាមអញ្ចឹងណាអញ្ចឹងនាមហ្នឹងតំណងជាសុទ្ធតែជានាមដែលបានធ្វើកម្លាយបាទមើលដល់ឃើញដែរតោះជួយឧទាហរណ៍មួយទៀតកម្ពុជាយើងសម្បូរប្រាសាទបុរាណាភាពសម្បូរបែបនេះជាមោទនភាពបាទរបស់កូនខ្មែរចំនួនក្រោយយើងត្រូវចេះថែរក្សាការពារគេដំណែទាំងនោះឲ្យបានគង់វង្សតោះអញ្ចឹងគេអត់មានដាក់សញ្ញាយឺស្គាល់លេខគេប្រាប់ខាងក្រោយពាក្យទង្វើភាពសម្បូរជានាមកឬករណៈនាមយើងហៅនាមកតោះមកទៅណាបាទនាមកអីណាទង្វើបាទនេះទង្វើគឺបានមកពាក្យអីពាក្យធ្វើអញ្ចឹងបង្ហាញពីការធ្វើមែនណាការធ្វើអីការសម្អាតទីធ្លាណាអញ្ចឹងនាមហ្នឹងជានាមបង្ហាញពីទង្វើសភាព
អញ្ចឹងទង្វើមួយហើយមានចិត្តភាពសម្បូរអញ្ចឹងសម្បូរបាននិយាយថាវាមានច្រើនដល់យើងដាក់ភាពទៅទៅជាភាពសម្បូរបានទៅជានាមកដែរណាគឺភាពដែលមានច្រើនណាបាទសម្បូរជានាមកប៉ុណ្ណឹងបាទគេអត់បង្ហាញអ្វីច្រើនទៀតណាអញ្ចឹងទីនេះដូចថាសម្បូរវាអត់មានកម្លាយកើតអញ្ចឹងគេដាក់ភាពសម្បូរភាពច្រើនបើសិនជាវែងយើងហៅប្រវែងបាទធំយើងហៅទុំតាអញ្ចឹងទី4ការកៈនាមឬនាមកាការកៈនាមឬនាមកាគឺជានាមសំដែងអ្នកធ្វើអំពើឬអ្នកមានសភាពលក្ខណៈបែបណាមួយបាទនាមកាអញ្ចឹងនាមកានាមបង្ហាញថានាមបង្ហាញអ្នកធ្វើបាទនាមកាគឺបង្ហាញអ្នកធ្វើដល់ពេលនាមកអាហ្នឹងទៅលើសភាពមកលក្ខណៈបាទតោះយើងមើលឧទាហរណ៍អ្នកភួរអ្នករស់អ្នករៃកណ្ដាប់អ្នកស្ទូងបំពេញការងាររៀងរៀងខ្លួនយ៉ាងសកម្មមិនយូរប៉ុន្មានវាស្ដាយទៅងូប្រែខ្លាយជាពកខៀវស្រងាត់អញ្ចឹងពាក្យអ្នកភួរអ្នករស់អ្នករៃកណ្ដាប់អ្នកស្ទូងជានាមមកកាព្រោះពាក្យទាំងនោះប្រាពីអ្នកធ្វើអំពើនាមមកកាមានកំណើតមកពីកិរិយាសព្ទគុណនាមនិងនាមបាទមានលក្ខណៈស្ដៀងនឹងនាមកដែរបាទតែលើសនាមមួយណាវាមានកំណត់មកពីនាមទៅទៀតបាទដូចជាជួជាកិរិយាសព្ទកំណត់របស់វាយើងបន្ថែមសព្ទអ្នកទៅបានតែជាអ្នកជួជាអ្នកជួហ្នឹងក៏ជានាមកាណាក៏ជានាមកាដល់ពេលគុណនាមពីអីទៅជាគុណនាមអ្នករស់អ្នករៃកណ្ដាប់អ្នកស្ទូងនៅក្នុងនេះអត់មានឧទាហរណ៍ណាអត់មានឧទាហរណ៍តាក់ទងនឹងពាក្យដែលប្រភពពីគុណនាមចុះពាក្យដែលមានប្រភពពីនាមកណ្ដាប់បាទកណ្ដាប់នាមហ្នឹងណាដល់ពេលរៃជាតិយាអ្នករៃកណ្ដាប់បើវាយកគ្នាទៅទៅជានាមកាអ្នកស្ទូងបាទតោះអញ្ចឹងបន្តទៅទៀតនៅក្នុងនេះគេបានបកស្រាយដែលវាមានកំណើតវាប្រភពវាបំបែកវិញណាវាផ្សំពីអីចឹងអញ្ចឹងកំណើតនាមមិនទៅកំណើតនាមកតែយើងរៀនពីនាមកាហើយនាមកាកំណើតនាមកឬការណនាមនឹងនាមកាអូក៏ដាក់ចូលគ្នាបាទក៏ដាក់ចូលគ្នាជាបន្តបន្ទាប់អញ្ចឹងគេបង្ហាញពីនាមកំណើតនាមកផងនិងបង្ហាញពីកំណើតនាមកាអញ្ចឹងនាមកតម្លៃលើសភាពបាទដល់ពេលនាមកាអេពីនេះសរសេរដូចគ្នាមិនអញ្ចឹងអានេះដាក់តនគិតនៅលើកបាទច្រឡំសរសេរច្រឡំហ្នឹងអញ្ចឹងនាមកឬបាទតកិរិយាសព្ទធ្វើអញ្ចឹងកិរិយាទៅជានាមនាមកទង្វើប្រព្រឹត្តបន្ថែមការទៅជាការប្រព្រឹត្តឬក៏ប្រព្រឹត្តតែម្ដងសង្កេតហែមការទៅជាការសង្កេតចូលកម្លាយទៅជាជុំណូអញ្ចឹងគឺជានាមកមិនន័យថាសភាពដែលវាចូលជុនអញ្ចឹងកទៅជាកំណកម្លាយលក្ខណៈដែលវាកណាអ្វីតកអីហ្នឹងកើនទៅជាកំណើនច្រើនដែរបាទលើកកម្លាយទៅជាលបើកអនុញ្ញាតអានេះមិនជាកម្លាយទេណាវាបន្ថែមស្អីតាមលក្ខណៈគេឬក៏ថែមលក្ខណៈខ្មែរការអនុញ្ញាតទៅជានាមកណាចូលកម្លាយចំណូលសង្កេតបន្ថែមទៅជាការសង្កេតកាត់ទ
ៅជាកំណត់គោរពបន្ថែមការទៅជាគោរពនិកទៅជាលំនិកនិងកម្លាយអធិប្បាយបន្ថែមការទៅជាការអធិប្បាយនាមកបង្ហាញលក្ខណៈបញ្យលបកស្រាយនិកលំនិកនីចលំនីចបាទអនុវត្តការអនុវត្តឬក៏ថែមនៅទន្តិកិតតែម្ដងងាកលំងាកបញ្ញត្តិការបញ្ញត្តិឬក៏ថែមស្អិលះដូចជាលបាស់កម្លាយពិសោធន៍ការពិសោធន៍នេះក៏ដាក់នៅទន្តិដាក់តែទៅហ្នឹងឯងនៅទន្តិកិតដូចជានាមកឃ្លៀតកម្លាយគម្លាតសន្និមត់ការសន្និមត់ឬក៏សន្និមត់តិហ្នឹងយើងសន្និមត់ដដែលហ្នឹងបដោទៅជាបណ្ដោកម្លាយបដិវត្តទៅជាការបដិវត្តឬក៏បដិវត្តនៈតំនិកិតទៅនៅបដិវត្តអាចអំណាចអភិវត្តការអភិវត្តឬក៏ថែមនៅតំនិកិតបាទតោះកម្លាយតកតងនឹងនាមអញ្ចឹងនាមកម្លាយពិសុកទៅជាសេចក្តីសុកបាទយើងអត់មានអត់កម្លាយថាខុសបាទអញ្ចឹងយើងបន្ថែមសេចក្តីទៅជាសុកអញ្ចឹងសេចក្តីសុកនាមកវិញយើងកម្លាយប្រវែប្រវែងក្រាស់កម្លាយកម្រាស់ក្រកម្លាយទិញកម្ររកាយកម្លាយទិញកំណាចអញ្ចឹងពាក្យណាដែលអាចកម្លាយទៅវាត្រូវវាស្រួលប្រើក៏កម្លាយពាក្យខ្លះកម្លាយទៅវាអត់ទំនងយើងនឹងប្រើវិធីផ្សេងអញ្ចឹងណាពាក្យមានលក្ខណៈរៀងរៀងខ្លួនរបស់វាអញ្ចឹងជាពិសេសប្រភពដោយសុកអញ្ចឹងបាលីសំស្ក្រឹតអញ្ចឹងណាសេចក្តីសុកខ្ពស់កម្លាយកម្ពស់ចម្រើនបន្ថែមទៅជាសេចក្តីចម្រើនព្រោះវាកម្លាយម្ដងហើយច្រើនណាច្រើនទៅជាចំឡានវាអត់ចេញនាមអញ្ចឹងបន្ថែមសេចក្តីទៀតឲ្យទៅជានាមក្រកំរស្លាយធ្នូសេចក្តីស្លាយធ្នូខ្លៅទៅជាកម្លៅកម្លាយសម្បូរភាពសម្បូរខ្ទេចកំតិចអញ្ចឹងនៅក្នុងនេះប្រាប់ថាខ្ទេចគឺជាគុណនាមណាកម្លាយទៅជានាមកកំតិចអាគុណនាមក៏មានន័យជាកិរិយាសព្ទដែរណាទាំងអស់គ្នាយើងនិយាយថាកំតិចណាពួកគេទៅកំតិចទីនោះមែនទេមិនដែរទៅជាកិរិយាណាបាទនេះជាកំតិចនេះជាកំតិចហ្នឹងមិនជានាមគេណាលក្ខណៈពាក្យណាតម្លាយវាមានវាអាចបកកើតបានក្នុងផ្នែកពាក្យ2ទៅតាមបរិបទទីតាំងដែលវាប្រើណាបាទចំណាំវាផងបាទច្រើនណាល្អលំអបាទសែន2លក្ខណៈលីភៀងណាទៀបទំនៀបស្ដើងសំដើងសំដើងយឹមទៅប្រើណាបាទធំទំហំខុសកំហុសខ្ជិលកំជិលតូចតំណូចបាទមួយតូចមួយដូចដូចទៅជាដំណូចដល់ពេលតូចទៅជាតំណូចបាទបើយើងចេះតែឆ្លត់មាត់ឲ្យចេញដំដែរអញ្ចឹងដំណូចមិនដឹងថាដំណូចមកពីតូចឬក៏ដំណូចមកពីដូចអញ្ចឹងយើងអាចញែកបានយើងអាចថាបានក៏ថាឲ្យត្រូវលើវាស្រួលវាឆាប់យល់ណាតូចដំណូចដូចដំណូចមកវាអត់ធ្វើចេះបាក់ថាដែរយើងអត់ចេះណាចូលទៅរៀនដែរស្ដៅកំដៅនាមកាបាទនាមដែរសូមប្រាប់ពីអ្នកធ្វើអ្នកមានអំពើអ្នកមានសភាពណាមានមនុស្សកិរិយាយាមអ្នកយាមបាទអត់ចឹងទៅជាជាអីយាមៀមយើងអត់ថែមជើងមើលអត់កម្លាយកើតយើងដាក់អ្នកយាមចាំយើងអាចដាក់ជើងមើលទៅជាចំណាំដល់ថាចោវានឹងរឹងដាក់វានៅក្បែរឆនៅក្នុងតកោរបស់វាក៏ដាក់ឆមកអញ្ចឹងឆ្មាំវាធូរកាន់ខ្មាន់ពូលអ្នកពូលបាទប្រមូលអត់ចេញទេដើរថ្មើសូមសមោមនោមអ្នកនោមស៊ីអ្នកស៊ីកើតខ្នើតបាទតិទៀនអ្នកតិទៀនជួយជ្រមួយសោយអ្នកសោយលូនលមូនចំឡងអ្នកចំឡងផឹកប្រមឹកឆ្លៀតអ្នកឆ្លៀតបាញ់ប្រម៉ាញ់ផឹកអ្នកផឹកបាំងប្រម៉ាំងចាញ់អ្នកចាញ់ឈ្នះអ្នកឈ្នះ
ុណនាមបាទកណ្ដាលអ្នកកណ្ដាលខ្សត់អ្នកខ្សត់ល្អអ្នកល្អអាក្រក់អ្នកអាក្រក់តូចអ្នកតូចក្រអ្នកក្រក្លាហានអ្នកក្លាហានខ្សោយអ្នកខ្សោយអញ្ចឹងយើងប្រៀបធៀបបន្តិចតាក់តងនឹងគុណនាមបាទដែលកម្លាំងទៅជានាមខាងលើនាមកបាទយើងអាចដាក់ទូជានាមផងជាគុណនាមផងជាកិរិយាម្ដងជានាមកផងជាកិរិយាផងនេះកំតិចអញ្ចឹងនេះជាកំតិចហ៎បាទពួកគេទៅកំតិចអ្វីមួយអញ្ចឹងហ៎យើងវាអាចកាលណាកម្លាំងទៅវាអាចមានថ្នាក់ពាក្យប្រភេទដល់ទៅ2បាទនេះមានតែមួយទេបាទនាមក្រងអ្នកក្រងភូមិអ្នកភូមិបាទចំការអ្នកចំការស្រែអ្នកស្រែស្រុកអ្នកស្រុកអញ្ចឹងសិតត្បូកជាមួយពាក្យនាមអាសរុបមកវិញនាមកាមានកំណត់អំពីកិរិយាសព្ទគុណនាមនឹងនាមបាទស្រុកគឺជានាមណាអ្នកបុកស្រុកទៅជិញអ្នកស្រុកទៅជិញនាមនាមកាដល់ពេលគុណនាមល្អអ្នកល្អណាដល់ពេលកិរិយាសព្ទធ្វើអ្នកធ្វើអញ្ចឹងបាទនឹងមានច្រើនទៀតចាញ់អ្នកចាញ់យ៉ាងទៅចំឡងបាទនាមជីវចលបាទយើងបន្តដល់ចំណុចទី5នាមជីវចលនាមជីវចលគឺជានាមទាំងឡាយណាដែលបង្ហាញពីភវៈមានជីវិតនិងមានសកម្មភាពក្នុងជីវិតរស់នៅប្រចាំថ្ងៃបាទមានជីវិតនិងមានសកម្មភាពក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងយើងហៅថានាមជីវចលមានជីវិតមានចលណានាមជីវចលអាចបង្ហាញភវៈមនុស្សភវៈសត្វនិងជីវៈចលនាណាមួយបាទនិងជីវៈចលនាណាមួយចូលពិនិត្យឧទាហរណ៍ខាងក្រោមតើឯងឃើញនរណាបាទតើឯងឃើញនរណាខ្ញុំឃើញកសិករភូមិយើងខ្ញុំឃើញនារីម្នាក់ពាក្យកសិករបាទកសិករនារីជានាមជីវចលបាទនាមដែលបង្ហាញថាមានជីវិតមានចលនាព្រោះជាពាក្យបង្ហាញពីភវៈមានជីវិតមានវិញ្ញាណបាទមានវិញវិញ្ញាណប៉ុណ្ណឹងគេអត់មានបង្ហាញអីច្រើនទេគ្រាន់ថាគេចង់សំដៅឲ្យយើងស្គាល់បន្ថែមអ្វីទៅដែលជានាមជីវចលមានដូចជាអីនាមទាំងឡាយណាដែលមានជីវិតដូចជាមនុស្សសត្វសុទ្ធតែជានាមជីវចលមានជីវិតអត់មែនទេទៅដើមឈើក៏មានជីវិតដែរជាងក៏អាចថាដើមឈើមានជានាមជីវចលបានដែរយើងគិតថាវាមិនដើរដើមឈើវាមិនចេះដើរទេប៉ុន្តែវាដុះដាលវាលូតលាស់វាប្រែព្រោះវាអត់ទៅមុខទៅក្រោយប៉ុន្តែវាឡើងលើវាចាក់ឬចុះក្រោមនាមជីវចលបាទចំណុចទី6អជីវចលនាមអជីវចលគឺជានាមទាំងឡាយណាដែលបង្ហាញពីភវៈគ្មានជីវិតឬមានជីវិតដែរតែពុំមានសកម្មភាពក្នុងជីវិតរស់នៅទេនាមអជីវចលប្រើចំពោះវត្ថុទីកន្លែងរុក្ខជាតិចូលពិនិត្យឧទាហរណ៍ខាងក្រោមតើឯងឃើញអ្វីខ្ញុំឃើញរទេះគូនាងកលផ្កាបាទណាវាអាចមានឃើញច្រើនទៀតតើឯងឃើញអ្វីខ្ញុំឃើញផ្លែចេកពាក្យរទេះគូផ្លែចេកជានាមអជីវចលព្រោះជាពាក្យបង្ហាញពីភវៈគ្មានញៀនបាទគ្មានញៀនព្រោះថាអ្វីដែលអាចគិតណាបាទអាចគិតឬក៏វាបញ្ចេញលក្ខណៈថាកំហឹងអីយ៉ាងបានណាវាមានញៀនទេដូចនោះទេអញ្ចឹងនាមនោះគេហៅថា
គេចាត់ទុកថាជានាមអាជីវចលដុំថ្មណាដុំថ្មទូយើងវាយមិនក៏វាគ្មានញៀននឹងមានញៀននឹងការទទួលដឹងខឹងអីដែរមែនទេទៅវាគ្មានបាទវាគ្មានចលនាអាថ្មអត់មានចលនាលើកលែងតែមនុស្សនេះបង្ខំមនុស្សនេះធ្វើអញ្ចឹងហ្នឹងគឺនាមអាជីវចលហើយបាទមានដូចជាអ្នកកលណាវាមានចលនាបានដោយសារតែកម្លាំងមនុស្សតែវាឯងខ្លួនវាអត់ទេផ្កាខ្ញុំឃើញរទេះគោគេគិតថាផ្ការុក្ខជាតិជានាមអាជីវចលវាអាចអាជីវចលដូចនិយាយដែរតែអញ្ចឹងទៅមុខទៅក្រោយប៉ុន្តែវាដោះដាលោះជក្រមឡើងលើចឹងក្នុងនេះនៅមិនទាន់បកស្រាយបានច្បាស់ទេតែដាក់ក្នុងមុខកញ្ចក់មិនប្រកាសកលាយផ្ការផងដែរបើអញ្ចឹងយើងក៏សង្កត់បន្ថែមទៀតនៅពេលក្រោយទី7នាមអរូបិយបាទនាមអសំទោសនាមរូបិយនាមរូបិយគឺជានាមបង្ហាញពីមនុស្សបាទរូបមានរូបមនុស្សសត្វវត្ថុឬរុក្ខជាតិដែលយើងដឹងបានដោយវិញ្ញាណបាទជួនកាលយើងឃើញវិញ្ញាណចក្ខុរបស់យើងហើយចក្ខុវិញ្ញាណណាយើងមើលឃើញពួកវិញ្ញាណយើងមានប្រមាណ5មែនតែទៅមាន16ដែលគេហៅថាវិញ្ញាណទី6ការគិតតែពិចារណាអញ្ចឹងយើងអត់ឃើញរូបយើងមិនដែលឃើញរូបប៉ុន្តែវាលួចទៅក្នុងវិញ្ញាណរបស់យើងក្នុងការគិតរបស់យើងដែលវិញ្ញាណទាំង5ហ្នឹងវាបដងគ្នាយើងគិតឃើញយើងមើលឃើញនៅក្នុងគំនិតរបស់យើងជួនកាលយើងមើលឃើញក្នុងយុសពតែយើងអាចប្រឌិតតើបានក៏ចាត់ទុកជានាមមានរូបដែរយើងអាចគូរូបយាណាគូរូបទេវតាអីសន្និមត់ថាជានាមរូបិយណាតើឧទាហរណ៍វិចិត្រករកំពុងគូគំនូរភាសាអង្គរវត្តដ៏ស្រស់ប្រំប្រៃរបស់ខ្មែរយើងសិល្បករសម្ដែងរបាំជូនពរក្នុងពិធីដ៏អឡារឹកនេះបាទប្រាសាទសំបូរព្រៃគុកព្រៃគុកស្ថិតក្នុងខេត្តកំពង់ធំប្រជាកសិករកំពុងភ្ជួររាស់ដកស្ទូងយ៉ាងញាប់ដៃញាប់ជើងកុមារជាទំពាំងស្នងឫស្សីបាទស្នងឫស្សីខ្ញុំប្រៀបដូចហ្នឹងវាសរសៃដោះដាឡើងនឹងខ្លាយទៅជាបាទទំពាំងវាធំឡើងដោះដាខ្លាយទៅជាឫស្សីដូចឫស្សីអញ្ចឹងកុមារក៏នឹងខ្លាយទៅជាធំពេញវ័យដូចមនុស្សចាស់ដែរអញ្ចឹងបាទគឺដើម្បីធ្វើការងារបន្តវិញពាក្យជានាមរូបិយបាទកុមារពជាកសិករវិចិត្រករសិល្បករចិច្ចគោក្របីស្រែចំការតតូប្រាសាទព្រះអាទិត្យព្រះច័ន្ទឡាណាចឹងទាំងអស់ហ្នឹងគឺជានាមរូបបែរតែអាចមើលឃើញអាចដឹងដោយវិញ្ញាណទាំង5ទាំង6របស់យើងបានទី8នាមអរូបិយនាមអរូបិយគឺជានាមដែលបង្ហាញអំពីគុណភាពណាគុណភាពភាពភាវៈហ្នឹងឬលក្ខណៈរបស់មនុស្សសត្វឬវត្ថុបាទឧទាហរណ៍សេចក្តីសុខសន្តិភាពបាទសេចក្តីសុខសន្តិភាពជាអំណងប្រាថ្នារបស់មនុស្សទូទៅគុណល្អជាសេចក្តីសង្ឃឹមរបស់ឪពុកម្ដាយភាពទំនេរនាំឲ្យមានជំងឺណាបច្ចុប្បន្នកុំទំនេរពេករកការងារដាក់ខ្លួនបានមានតម្លៃណាធ្វើឲ្យយើងមានតម្លៃមានតម្លៃហើយមានប្រយោជន៍បាទគូជាទីរាប់អានអ្នកដែលទំនេរធ្វើអីហើយមានជីវភាពទូទៅដែរគឺមិនទំនើងទេបាទវាតែងតែយើងមើលឃើញថាវាជាបញ្ហាអញ្ចឹងភាពទំនេរនាំឲ្យមានជំងឺមិនថាជំងឺផ្លូវចិត្តមិនថាជំងឺរាងកាយណាមួយទៀតសុខភមង្គលជាបំណងប្រាថ្នារបស់ខ្ញុំអញ្ចឹងពាក្យជានាមរូបិយបាទជានាមអរូបិយខ្មែរដិតហ្នឹងការស្ទូងការភួរយើងអត់ឃើញភួរទេយើងគ្រាន់តែនិយាយនឹកយកមកនិយាយបាទអញ្ចឹងនាមហ្នឹងសេចក្តីសុខសន្តិភាពសេចក្តីសង្ឃឹមភាពទំនេរភាពចំណាស់ឡាអញ្ចឹងទាំងអស់ហ្នឹងគឺជានាមអរូបិយគឺអ្វីដែលគេនឹកយកមកនិយាយមិនជាបង្ហាញរូបភាពចំណាស់
ឬក៏ភាពទំនេរយ៉ាងម៉េចទៅរូបរាងម៉េចទៅភាពទំនេរវាអត់ឃើញរូបមិននិយាយផងមិននិយាយពីអ្វីដែលមើលឃើញផងគាត់តែនិយាយពីអ្វីដែលនឹកនឹកឃើញថារបៀបថាសុភិតសុភិតទំនេរអ្វីដែលឲ្យទំនេរអញ្ចឹងសង្ឃឹមអញ្ចឹងវាអត់មានរូបទេគេហៅថានាមអរូបីបាទអញ្ចឹងលើក្រោយយើងនឹងជួបគ្នាណាក្នុងមេរៀនសពពនាមអរគុណច្រើនអញ្ចឹងឥឡូវយើងធ្វើការចាប់អារម្មណ៍ជាបន្តដល់ចំណុចសពពនាមអញ្ចឹងដូចយើងធ្លាប់បានដឹងមកហើយនេះជាពាក្យផ្សំរវាងពាក្យសពហើយនឹងនាមបាទនាមសំដៅលើមនុស្សសត្វរុក្ខជាតិវត្ថុទាំងឡាយដល់ពេលសពបើន័យថាទាំងអស់ទាំងពួងអញ្ចឹងសរុបទៅសពពនាមគឺជាពាក្យដែលយកមកប្រើណាចំនួននាមបាននាមទាំងពួងណាយើងហៅថានាមអីនាមគូអញ្ចឹងយើងអាចប្រើពាក្យអីពាក្យវាចំនួនឲ្យនាមនាមគូអញ្ចឹងបាទសពពនាមតោះអញ្ចឹងយើងចូលនិយមន័យក្នុងសៀវភៅនេះនិយមន័យសពពនាមគឺជាពាក្យប្រើចំនួនកន្សោមនាមដែលគេនិយាយរួចហើយដែលគេពុំទាន់និយាយបាទទាំងដែលកំពុងនិយាយមិនទាន់និយាយអញ្ចឹងឬសម្រាប់ចង្អុលបកគោណាម្នាក់ចង្អុលហ្នឹងខាសសពនឹងចង្អុលដែលគេប្រស្រ័យតាក់ទងគ្នាឬរបស់ណាណាមួយដែលគេចង់បង្ហាញណាគេអត់ប្រើឈ្មោះគេប្រើសពនាមជំនួសទៅឧទាហរណ៍ទី1ពូខ្ញុំជួស្រែតឧទាហរណ៍ទី1ពូខ្ញុំជួស្រែគាត់ជួប៉ះតឡចាស់មួយបាទនៅទីនេះខ្ញុំសប្បាយចិត្តណាស់ឯគេទាំងអស់គ្នាក៏សប្បាយចិត្តដូចខ្ញុំដែរតើអ្នកណាទៅនឹងមកអំបញ្ញមិញអញ្ចឹងចាំមើលសេចក្តីបញ្យលតាមរបាយខាងលើនេះយើងឃើញថាពាក្យគាត់បាទនេះខ្ញុំគេអ្នកណាគឺជាសពនាមដែលប្រើចំនួនកន្សោមនាមអញ្ចឹងជាទូទៅពេលខ្លះវាចំនួនតែសពនាមសពនាមហ្នឹងវាចំនួនឲ្យកន្សោមនាមនាមនៅខាងដើមវាជួនកាលគឺចំនួនដែលមិនបាច់លើកទេបាទនោះអ្វីដែលគេនឹកយកមកនេះនិយាយអ្វីដែលគេបាននិយាយហើយឬអ្វីដែលនឹងនិយាយអញ្ចឹងណាបាទចំនួនអញ្ចឹងគេថាគឺជាសពនាមដែលប្រើចំនួនកន្សោមនាមពូខ្ញុំដូចត្រង់នេះអញ្ចឹងគាត់ចំនួនឲ្យកន្សោមនាមពូបាទពូខ្ញុំណាអ្នកណាម្នាក់ដែលជាភ្នៅរបស់គេដែលចំនួនឲ្យអញ្ចឹងព្រោះអត់ដឹងថានាមជាអ្នកណាឈ្មោះអីច្បាស់លាស់ហីអញ្ចឹងគេប្រើសពនាមអ្នកណានឹងមកឧទាហរណ៍ទី2សំខំរៀនណាស់វាជាក្មេងពូកែខាងភាសាខ្មែរជាងគេនៅក្នុងថ្នាក់បាទវាចំនួនសំជាសពនាមពុរិស័កបាទមិនសំទេវាអញ្ចឹងវានឹងគឺជាសពនាមពុរិស័កបាទចំនួនឲ្យនាមសំតើឯងជួយចិត្តរៀនមុខវិជ្ជាអ្វីបាទឯងចំនួនមនុស្សកំពុងនិយាយគ្នាជាសពនាមពុរិស័កអញ្ចឹងឯងនឹងគឺជាពាក្យសម្រាប់ចំនួនឲ្យនាមបុគ្គលទី2បាទបរិយទី2ដែលយើងនិយាយទៅរត់តែឯងចូលចិត្តរៀនមុខវិជ្ជាអ្វីអញ្ចឹងគេជំនួសឲ្យនេះថានាងឈ្មោះសំអញ្ចឹងគេនិយាយឯងនឹងជំនួសឲ្យសំដែរជាបរោះទី2បុគ្គលទី2ដែលយើងនិយាយទៅរើទៅរកនេះជាសិវភៅរបស់ខ្ញុំឯនោះជាសិវភៅរបស់ឯងអញ្ចឹងត្រង់នេះគេយល់ថានេះនោះជាសពនាមចង់អល់បាទនេះនឹងគឺសំដៅទៅលើអ្វីជំនួសឲ្យអ្វីមកជំនួសឲ្យសិវភៅចាំនេះជាសិវភៅរបស់ឯងអញ្ចឹងវាជំនួសឲ្យពាក្យសិភៅហើយចឹងអល់បាទនោះជារបស់ខ្ញុំបើយើងអត់បានយល់ពីបរិបទពីដើមមកនោះយើងមិនដឹងសំដៅលើអីទេណាជាងហ្នឹងវាអាស្រ័យទៅលើការយល់បរិបទពីដើមមកផងដែរតើប្រាសាទបុរាណនេះឈ្មោះអ្វីអ្វីជាសពនាមសំនួរចឹងកន្លែងហ្នឹងគេចង់បដោតទៅលើអ្វីបាទសត្វអីចឹងអ្វីហ្នឹងបើគេឆោប្រាសាទតាព្រំចឹងអ្វីហ្នឹងគឺសួរប្រាសាទតាព្រំហ្នឹងហើយជំនួសឲ្យអ្វីដែលគេចង់ដឹងដូច្នេះហើយគេថាវាជាសពនាមសំសំណួរសុកជាកល្យាណមិត្តដែលខ្ញុំស្រឡាញ់ជាងគេ
បាទតែខ្ញុំស្រឡាញ់ជាងគេស្រឡាញ់ណាស់ជាងគេគឺគឺសុកក៏យ៉ាងមិត្តណាគាត់ស្លូតណាស់អញ្ចឹងដែរជំនួសឲ្យឲ្យសុកដែរជាជាសពនាមឈ្នោតាមឧទាហរណ៍ក្នុងរបស់ខាងលើយើងសង្កេតឃើញថាពាក្យវាឯនេះនោះអ្វីដែរក៏ជាសពនាមដែរបាទសពនាមសពនាមមាននីតិប្រើជំនួសកន្សោមកន្សោមអីបាទកន្សោមនាមដែរជាប្រធានជាកម្មបទឬកម្មទេសកាលយើងនិយាយទូទៅសពនាមគឺជាកន្សោមនេះគឺជាកន្សោមសពនាមគឺជាពាក្យដែលជំនួសឲ្យនាមឬកន្សោមនាមហើយកន្សោមនាមឬនាមនោះទៀតសោតដែលដែលហ្នឹងសពនាមទាំងប៉ុន្មានហ្នឹងវាអាចមាននីតិជាប្រធានវាមាននីតិជាកម្មបទឬក៏ជាកម្មទេសកាលដូចតែកន្លែងដែលវាជំនួសអញ្ចឹងណាបាទកំណត់សម្គាល់សពនាមមានច្រើនប្រភេទហើយមានមុខងារខុសខុសគ្នាដូចជាសពនាមពុយស័កអញ្ចឹងទាំងនេះគេលើកមកបន្តិចបន្តិចសិនឲ្យយើងស្គាល់ត្រួសត្រាសណាសពនាមពុយស័កដូចទៅនឹងភាសាអង់គ្លេសយើងហៅអ្វី personal pronoun បាទ are you we they he she ណាហើយយើងនៅបែងចែកតាមឯកវចនៈឬក៏ភោជនៈការដែលចេះតែបែងចែកហ្នឹងគឺឲ្យដឹងថាចំនួនតិចចំនួនច្រើនណាខ្ញុំម្នាក់ឯងបរិទី1អញ្ចឹងណាពួកខ្ញុំពួកយើងណានៅតែបរិទី1តែគាត់ថាឯកវចនៈនឹងគ្រូឯងអ្នកឯងពួកឯងវាពួកវាគាត់ពួកគាត់គេពួកគេតាមឯកវចនៈឬក៏ពហុវាចនៈបាទយើងអាចយល់ទៅតាមពាក្យដែលប្រើប្រាស់ណាតែពាក្យខ្លះក៏អត់មានសម្គាល់ដែរណាអញ្ចឹងសពនាមចង្អុលនេះនោះអ្នកនេះអ្នកនោះសពនាមសំនួរអ្នកណានរណាអ្វីណាណាខ្លះបាទសពនាមឈ្នាប់ដែលមានតែមួយទេតែអង់គ្លេសមានដល់ទៅ3-4ដូចជា which who that ណាមានច្រើនមាន who មានអីចឹងតែបាទសពនាមមិនច្បាស់នរណាមួយអ្នកណាមួយអ្នកណាមួយអ្វីមួយបាទទាំងពាក្យខ្លះគឺយើងដឹងសួររមនុស្សពាក្យខ្លះសួររវត្ថុសត្វមកចាប់ហើយការនាំទៅស្គាល់សពនាមមកទូទាស់ដូច្នេះជាបន្តយើងមកសិក្សាអំពីសពនាមឈ្នាប់ដែលបាទអញ្ចឹងដូចដែលយើងបានដឹងមកហើយសពនាមមកន័យថាពាក្យនានាដែលអាចយកមកប្រើជំនួសឲ្យនាមហើយបន្ទាប់មកគឺមាននីតិជាឈ្នាប់បាទជំនួសឲ្យកន្លែងហ្នឹងគឺពាក្យហ្នឹងវាជាប់ clear ពីរបាទ clear ពីរក្នុងរបស់ហ្នឹងពីដើមឡើយវាអាចមានពីររបស់ផ្សេងគ្នាទៅពេលនេះវាដាក់ចូលក្នុងរបស់ទី1យើងហៅថា clear របស់គោ clear ដំណប់អីចឹងបាទហើយភ្ជាប់គ្នាឲ្យវាមានដាក់ឲ្យវាមានទំនាក់ទំនងនឹងគ្នាបាទជាបន្តនិយមន័យសពនាមឈ្នាប់ដែលជាសពនាមមួយប្រភេទសម្រាប់ប្រើចំនួនកន្សោមពាក្យក្នុង clear ច្បងដើម្បីឲ្យសេចក្តីនៃកន្សោមពាក្យនោះតាក់ទងនឹងសេចក្តីឬគំនិតក្នុង clear ដំណប់ណាចឹងដើម្បីឲ្យសេចក្តីនៃកន្សោមពាក្យនោះបាទតាក់តងនឹងសេចក្តីឬគំនិតក្នុងឃ្លាបំណងពីតាក់តងគ្នាមកពុះវាប្រធានតែមួយឬក៏កម្មតែមួយអញ្ចឹងណាតែយើងប្រើដែរទៅវាជំនួសហើយវាមិនឲ្យច្រំដែរដែរវិញអញ្ចឹងហើយបានថាសពនាមដែរម្យ៉ាងដែរអ្នកទាំងអស់គ្នាបាទមុខនីតិសពនាមឈ្នាប់ដែលក្នុងដែលនៅក្នុងរបស់មួយនេះជាកុមារដែលរៀនពូកែជាងគេបាទកុមារណារៀនពូកែជាងគេនេះកុមារនេះណាពីសិភៅទាំងអស់ដែលពួកខ្ញុំទើបនឹងទិញឲ្យខ្ញុំទិញអីសិភៅទាំងអស់គឺជំនួសហ៎សុទ្ធតែជាសិភៅរឿងនេះទាន3តុមូលមួយដែលគេដាក់ធូបការនៅលើនោះដាក់អីនៅលើនោះដាក់ធូបការជារបស់លោកគ្រូជារបស់លោកគ្រូតាមឧទាហរណ៍ខាងលើរបស់ទី1សពនាមឈ្នាប់ដែរជាប្រធានរបស់កិរិយារៀនបាទប្រធានរបស់កិរិយារៀននេះដែរជាប្រធានពីព្រោះវាជំនួសឲ្យកុមារបាទហើយបាទកុមារនឹងជាមកគូជាអី
គុណប្រធានរបស់នេះណានេះជាគុកមកនេះវាណាគេកុមារនឹងហើយបន្តមកទៀតរបស់ទី2របស់ទី2សពនាងឈ្នប់ដែរជាកម្មបត់របស់កិរិយាទិញដូចយើងនិយាយមកអញ្ចឹងបាទទិញអីឲ្យខ្ញុំមិនមែនទិញខ្ញុំទេណាបាទមិនមែនទិញខ្ញុំទេទិញនឹងវាត្រូវការកម្មបាទហៅថាកម្មវត្ថុទិញអីលើទីនេះយើងហៅកម្មបត់ទិញអីគឺទិញសៀវសៀវភៅអញ្ចឹងទិញនឹងគឺជាប្រធានរបស់សៀវភៅក៏ដូចជារបស់ដែរដែរដែលយើងហៅថាកម្មបាទនេះកម្មបត់របស់កិរិយាទិញតាមការបកស្រាយឧទាហរណ៍ខាងលើសពនាមសពនាមអីសពនាមឈ្នប់ដែលដើរតួជានីតិជាប្រធានផងបាទដូចមានក្នុងរបស់ទី1ជាកម្មបត់ផលដូចមានក្នុងរបស់ទី2និងជាកម្មទេសការប្រាប់កន្លែងបាទរបស់ទី3ណាទីកន្លែងណានៅលើនោះបាទស្អីគេនៅលើនោះគឺហូកាបាទចាប់ហើយតើតំណងសពនាមឈ្នប់ដែលបាទឥឡូវយើងមកសិក្សាបន្តិចទៀតតទៅនឹងសពនាមចង្អុលអញ្ចឹងសពនាមចង្អុលជាពាក្យនានាដែលអាចយកមកប្រើជំនួសនាមហើយថែមទាំងចង្អុលបង្ហាញទិសដៅបាទទីដៅវាណាខុសពីអាមិញអាមិញសពនាមឈ្នប់វាប្រើជំនួសឲ្យនាមហើយវាភ្ជាប់សក្តីភ្ជាប់ឃ្លាដែលវាមានតំណែងតំណងគ្នាអញ្ចឹងយើងចូលទៅនឹងយមន័យតែម្ដងសពនាមចង្អោជាសពនាមមួយប្រភេទសម្រាប់ចង្អោបង្ហាញអវ័យមួយដែលនៅចំពោះមុខណាអាចថានៅជិតឬក៏នៅឆ្ងាយអញ្ចឹងវាមានពាក្យពីរបាទពីរក្រុមណាអញ្ចឹងយើងចូលទៅសពនាមចង្អោមានពីរយ៉ាងគឺណាសពនាមសម្រាប់ទីចិត្តអញ្ចឹងមាននេះអានេះអ្នកនេះបើសិនច្រើនគេអាចថាទាំងនេះណាអ្នកទាំងនេះនឹងពីច្រើនរបស់វចនៈដល់ពេលសម្រាប់ទីឆ្ងាយនោះអានោះអ្នកនោះហើយយើងអាចបន្ថែមទៅតាមពហុគឺយើងដាក់ទាំងណាទាំងនោះអ្នកទាំងនោះក្រុមទាំងនោះរបស់យើងមកឧទាហរណ៍សពនាមចង្អោប្រើសម្រាប់ផ្លាស់កន្សោមនាមអញ្ចឹងសម្រាប់ផ្លាស់កន្សោមនាមឧទាហរណ៍នេះជាសិភៅខ្ញុំនោះជាសិភៅឯងអញ្ចឹងនេះនឹងស្ដៅទៅលើអ្វីនៅលើសិភៅមួយដែលគេលើកយកមកបង្ហាញអញ្ចឹងវាជំនួសឲ្យកន្សោមនាមសិភៅយើងមិនចង់និយាយថាសិភៅនេះជាសិភៅខ្ញុំអញ្ចឹងវាកាត់សិភៅចេញដាក់តែនេះមកបានហើយណាបាទនេះគឺសិភៅនេះហើយនោះក៏ជាសិភៅដែរសិភៅនោះជាសិភៅឯងណាអញ្ចឹងវាអាចកាត់បានតែប្រតែសពនាមចង្អុលផ្លាស់កសោនាមជាវត្ថុអញ្ចឹងអាចបន្ថែមថាអានេះឬក៏អានោះឧទាហរណ៍មានបន្ទាត់ពីរនៅលើតុនេះនៅលើតុអានេះមិនន័យថាបន្ទាត់ទាំងពីរហ្នឹងណាជារបស់ខ្ញុំអានោះជារបស់ឯងមួយជារបស់ខ្ញុំមួយជារបស់ឯងផ្លាស់កសោនាមជាមនុស្សបាទអ្នកនេះអ្នកនោះពេលខ្លះក៏យើងហៅមនុស្សអានដែរអញ្ចឹងតែវាគាត់ថាមិនសូវព្រោះចាប់ហើយបើមិនមានអីច្រើនទេតាក់ទងនឹងសពនាមចង្អល់ណាយើងមានពីរក្រុមមួយសម្រាប់ទីឆ្ងាយមួយសម្រាប់ទីជិតបាទហើយបើចង់ដាក់ពូជនៈដាក់ទាំងមកទាំងនេះបាទអ្នកទាំងនេះបើទីឆ្ងាយនោះទាំងនោះឬក៏អ្នកទាំងនោះនឹងពូជនៈហើយបាទវីដេអូក្រោយយើងនឹងជួបគ្នានៅក្នុងគុណនាមបាទអរគុណ